ខ្ញុំមិនក៏មិនយល់ដែរថាហេតុអីបានជាថៃធ្វើអំពើដល់លាមកដែលមិនយល់អំពីវប្បធម៌ដែលមិនយល់ពីរបស់បេតិកភណ្ឌហេតុអីនេះជាសំណួររបស់ខ្ញុំខ្ញុំឆ្លើយក៏ពិបាកឆ្លើយដែរហើយសំណួរនេះក៏មានច្រើនសម្រាប់ជាតិភ្ញៀវជាតិអន្តរជាតិមួយចំនួនដែលគេមិនបានឡើងមែនតែនឹងក្រុមគេចេះសួរយើងដែរហេតុអីបានជាថៃបំផ្លាញប្រាសាទព្រះវិហារដែលជាបេតិកភណ្ឌពិភពលោកដែលជារបស់របស់យើងទាំងអស់គ្នានេះជាចំណុចនេះខ្ញុំក៏ពិបាកឆ្លើយដែរមិននឹងជាមូលហេតុអីដែរឬមួយក៏គាត់ថាយកមិនបានគាត់ជន់ចោលដូចយើងថាមិនបានស៊ីជន់ឈ្លីចោលអញ្ចឹងណាអានេះនិយាយជាឧទាហរណ៍និយាយអញ្ចឹងណាបាទថៃដឹងថាអឺឆ្នាំ1962តុលាការក្រុងឡាអេគឺបានកាត់ក្តីឲ្យប្រាសាទព្រះវិហារជារបស់ខ្មែររួចទៅហើយណាហើយសូម្បីតែឆ្នាំ2013ក៏បានប្រកាសសាលដីកាម្ដងទៀតដែរពាក់ព័ន្ធជាមួយនឹងបញ្ហាប្រាសាទព្រះវិហារជារបស់ខ្មែរតែហេតុអីថៃនៅតែងងើមកបំផ្លាញប្រាសាទព្រះវិហារដោយមិនយកច្បាប់ត្រឡប់នឹងយកជាគោល ជាប្រចាំគឺថៃបានធ្វើផ្លូវបេតុងជាប្រចាំមកហើយរំកិលមកធ្វើលេណដ្ឋានដាក់បន្ថែមលូបឡាដាក់លូដាក់ប៉ុស្តិ៍យាមដែលធ្វើអំពីថ្មជាប្រចាំពីមុខវត្តមករហូតមកមុខប្រាសាទព្រះវិហារហ្នឹងបាទ តើយើងអាចមើលឃើញរថក្រោះរថអីដូចគេនិយាយទេ បាទមានមើលឃើញបងនេះមើលឃើញយើងមើលទៅឃើញបងរថក្រោះតាំងពីខាងលិចក៏ឃើញខាងមុខក៏ឃើញបងមិនពិតទេបងនៅលើប្រាសាទព្រះវិហារនោះមានតែនគរបាលការពីព្រំដែននគរបាលបេតិកភណ្ឌនិងនគរបាលទេសចរពាក្យគាត់ចោតប្រកាន់ហ្នឹងគឺមិនពិតទេប្រាសាទព្រះវិហារនេះបើតាមខ្ញុំគិតគឺគាត់ជាលេសរបស់គាត់អ្វីដែលគាត់មិនមែនជាម្ចាស់គឺគាត់ចោតប្រកាន់គាត់ចង់កំទេចចោលបាទគាត់មិនបានគាត់កំទេចចោលនេះជាលេសរបស់គាត់បាទក្រោយបត់ជបាញ់បងក្រោយពីព្រឹត្តិការណ៍ថ្ងៃទី8ខែធ្នូដល់ថ្ងៃទី27ខែធ្នូហ្នឹងក្រោយបត់ជបាញ់ពីមុនហ្នឹងគឺតំបន់នេះគឺមិនមានអីទេគាត់នៅក្រោយនោះទេមុនបត់ជបាញ់តែក្រោយបត់ជបាញ់បានគាត់កលមកធ្វើនៅមុខនឹងប្រាសាទមកតែម្ដងបាទបាទនៅជាតាមតាំងជាប្រចាំបងព្រោះគាត់នៅតែធ្វើរហូតអញ្ចឹងវាបង្កឲ្យការភាពតឹងថៃនឹងវាកាន់តែច្រើនហ្មងបើគាត់មិនធ្វើអីទេអានឹងយើងនៅរៀងរៀងខ្លួនទៅយើងនៅកន្លែងណាយើងនៅកន្លែងហ្នឹងដូចពីមុនមកមកតែនេះគាត់អត់មានឈប់ទេគឺគាត់បន្តធ្វើរហូតអញ្ចឹងភាពតានតឹងវាអាចកើតឡើងជាយថាហេតុបាទ។